Neville អះអាងដ៏គួរឲ្យព្រួយបារម្ភអំពីការចុះហត្ថលេខារបស់ United តម្លៃ65លានផោនរូបនេះលោក Gary Neville ជឿជាក់ថាកីឡាករចំណូលថ្មីរដូវក្តៅ Bryan Mbeumo គឺជាខ្សែប្រយុទ្ធម្នាក់ក្នុងចំណោមខ្សែប្រយុទ្ធ3នាក់របស់ក្រុម Manchester United ដែលមិនមែនជាអ្នកបញ្ចប់ទីដ៏ល្អ Mbeumo បានចាប់ផ្ដើមអាជីពរបស់គាត់នៅកីឡដ្ឋាន Old Trafford បន្ទាប់ពីការផ្លាស់ប្ដូរក្នុងតម្លៃ65លានផោនពីក្លឹប Brentford កាលពីរដូវក្តៅមុនកីឡាករអន្តរជាតិកាមេរូនរូបនេះបានសបញ្ចូលទី20គ្រាប់ក្នុងក្របខ័ណ្ឌ Premier League ក្នុងរដូវកាលចុងក្រោយរបស់គាត់នៅភាគខាងលិចទីក្រុងឡុងហើយខណៈពេលដែលគាត់ទំនងជាមិនអាចសម្រេចបានតួលេខនេះនៅរដូវកាលនេះនៅតែមានសញ្ញាគួរឲ្យលើកទឹកចិត្ត Mbeumo អាយុ26ឆ្នាំបានសបញ្ចូលទី7គ្រាប់ក្នុងការបង្ហាញខ្លួនចំនួន17លើកសម្រាប់ United ច្រើនជាងកីឡាករបិសាចក្រហមណានាទាំងអស់នៅរដូវកាលនេះកីឡាករចំណូលថ្មីរដូវក្តៅរបស់លោក Ruben Amorim ត្រូវបានគេសរសើរយ៉ាងទូលំទូលាយចំពោះឥទ្ធិពលដែលគាត់មាននៅ The Theatre of Dream ប៉ុន្តែ Neville ជឿជាក់ថាគាត់ត្រូវការកែលម្អការបញ្ចប់ទីដ៏ប្រញាប់ប្រញាល់និងការសម្រេចចិត្តមិនត្រឹមត្រូវរបស់គាត់ Neville បាននិយាយនៅលើ The Overlap ថាវាស្ដាប់ទៅដូចជាឈួតប៉ុន្តែខ្ញុំកំពុងគិតអំពី Mbeumo Cunha និង Mount ក្នុងកំឡុងពេលការប្រកួតចុងក្រោយស្មើ4-4របស់ United ទល់នឹង Brentford ខ្ញុំគិតថានោះពិតជាខ្សែប្រយុទ្ធជួរមុខដ៏ល្អម្នាក់អ្នកប្រហែលជាមិនចង់លេងទៅនឹងពួកគេទេប៉ុន្តែគ្មាននរណាម្នាក់ក្នុងចំណោមពួកគេជាអ្នកបញ្ចប់ទីដ៏ល្អនោះទេ Mbeumo មានពេលវេលាដ៏លំបាកមួយនៅយប់ថ្ងៃច័ន្ទហើយជាទូទៅការបញ្ចប់ទីរបស់គាត់គឺពិតជាប្រញាប់ប្រញាល់វាពិតជាការសម្រេចចិត្តមិនត្រឹមត្រូវខ្លាំងណាស់ Højlund លេចធ្លោគណៈណាប៉ូលីឡើងវគ្គផ្ដាច់ព្រ័ត្រ Italian Super Cup ខ្សែប្រយុទ្ធ Rasmus Højlund បានលេងឲ្យក្លឹបណាប៉ូលីខណៈដែលក្រុមជើងឯកក្របខ័ណ្ឌ Serie A បានយកឈ្នះក្លឹប AC Milan 2-0កាលពីយប់ថ្ងៃព្រហស្បតិ៍ដើម្បីឡើងដល់វគ្គផ្ដាច់ព្រ័ត្រពានរង្វាន់ Italian Super Cup អតីតកីឡាករក្លឹប Manchester United រូបនេះបានបង្កើតគ្រាប់បាល់មួយគ្រាប់និងបញ្ចូលទីបាល់មួយគ្រាប់ទៀតដើម្បីបញ្ជូនណាប៉ូលីទៅកាន់វគ្គផ្ដាច់ព្រ័ត្រនៅថ្ងៃច័ន្ទណាប៉ូលីបាននាំមុខមួយសន្ទុះមុនចប់តង់ទី1អ្នកចាំទី Mike Maignan របស់ AC Milan បានប្តីខ្លួនដោយប្រើចុងម្រាមដៃជះបាល់ពីការសុទ្ធរបស់ Højlund ប៉ុន្តែបានរុញវាទៅដល់កន្លែងរបស់កីឡាករ David Neres ដែលបានស៊ុតបញ្ចូលនៅគៀកនឹងទីយ៉ាងងាយ Højlund បានស៊ុតបញ្ចូលទីដោយខ្លួនឯងនៅនាទីទី64ជាមួយនឹងការសុទ្ធបាល់ចូលជ្រុងកែងខាងក្រោមមួយគ្រាប់បន្ទាប់ពីការបញ្ជូនបាល់ដ៏ឆ្លាតវៃមួយពីកីឡាករ Leonardo Spinazzola ណាប៉ូលីនឹងលេងជាមួយអ្នកឈ្នះនៃវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រមួយផ្សេងទៀតនៅថ្ងៃសុក្ររវាងក្រុមបូឡូញ៉ាដែលជាជើងឯក Italian Cup និងក្រុម Inter Milan ដែលជាជើងឯករង Serie A ពីរង្វាន់ Italian Super Cup ដែលលេងនៅអារ៉ាប៊ីសាអូឌីតពាក់ព័ន្ធនឹងក្រុមដែលឈ្នះនិងជើងឯករងនៃក្របខ័ណ្ឌ Serie A និង Italian Cup រដូវកាលមុនម៉ារ៉ុកឈ្នះពាន FIFA Arab Cup កាតាឆ្នាំ2025ក្រុមជម្រើសជាតិម៉ារ៉ុកបានឈ្នះពានរង្វាន់ FIFA Arab Cup កាតាឆ្នាំ2025ជាមួយនឹងជ័យជំនះ3-2លើក្រុមជម្រើសជាតិហ្សកដានីក្នុងវគ្គផ្ដាច់ព្រ័ត្រដ៏រំភើបមួយនៅឯកីឡដ្ឋាន Lusail ក្រុមរហស្សនាម Atlas Lion បានទទួលជ័យជំនះបន្ទាប់ពីម៉ោងបន្ថែមក្នុងការប្រកួតដ៏ស្វិតស្វាញមួយដែលធ្វើឲ្យអ្នកគាំទ្រមានការចាប់អារម្មណ៍រហូតដល់សម្លេងកញ្ចែបញ្ចប់ការប្រកួតម៉ារ៉ុកបាននាំមុខមុនហើយក្រុមទាំងពីរបានផ្លាស់ប្ដូរគ្រាប់បាល់គ្នាក្នុងការប្រកួតដ៏ខ្លាំងក្លាមួយដែលឆ្លុះបញ្ចាំងពីស្មារតីប្រកួតប្រជែងនៃការប្រកួតបន្ទាប់ពីម៉ោងធម្មតាបានបញ្ចប់ដោយស្មើម៉ារ៉ុកបានរកឃើញអត្ថប្រយោជន៍ដ៏សំខាន់នៅម៉ោងបន្ថែមដើម្បីលើកពានអារ៉ាប់ខាប់វគ្គផ្ដាច់ព្រ័ត្របានបង្ហាញពីភាពខ្លាំងរបស់ក្រុមទាំងពីរពេញមួយការប្រកួតម៉ារ៉ុកបានឈានដល់ការប្រកួតដណ្ដើមជើងឯកបន្ទាប់ពីទទួលបានជ័យជំនះ3-0ក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រទល់នឹងក្រុមអារ៉ាប់រួមដែលបង្ហាញពីការផ្សំបញ្ចូលគ្នារវាងវិន័យយុទ្ធសាស្ត្រនិងការបញ្ចប់ដោយជោគជ័យហ្សូដានីបានឈានដល់វគ្គផ្ដាច់ព្រ័ត្រជាលើកដំបូងក្នុងប្រវត្តិសាស្ត្រនៃពានរង្វាន់បន្ទាប់ពីទទួលបានជ័យជំនះ1-0លើអារ៉ាប៊ីសាអូឌីតក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រជ័យជំនះនេះគឺជាសមិទ្ធផលសំខាន់មួយសម្រាប់ប្រទេសម៉ារ៉ុកដោយបន្ថែមទៅលើសមត្ថភាពបាល់ទាត់ក្នុងតំបន់ដ៏រឹងមាំរបស់ខ្លួននិងផ្ដល់នូវការបញ្ចប់ដ៏គួរឲ្យចងចាំចំពោះពានរង្វាន់ដែលមានការប្រកួតដ៏រំភើប Crystal Palace ឡើងទៅវគ្គ Play-off នៃ Conference League ក្រុម Crystal Palace បានបរាជ័យក្នុងការទទួលបានកៅអីដោយផ្ទាល់ទៅកាន់វគ្គ16ក្រុមចុងក្រោយនៃពានរង្វាន់ UEFA Conference League បន្ទាប់ពីត្រូវបានក្រុមជើងឯកហ្វាំងឡង់ QPS ទប់បានលទ្ធផលស្មើ2-2នៅកីឡដ្ឋាន Selhurst Park ក្រុមរបស់លោក Oliver Glasner ត្រូវតែរកកៅអីវគ្គ Play-off បន្ទាប់ពីការនាំមុខដំបូងដែលបង្កើតឡើងដោយការបញ្ចូលទីដ៏អស្ចារ្យរបស់កីឡាករ Christian Uche ត្រូវបានផ្លាស់ប្ដូរដោយគ្រាប់បាល់ពីកីឡាករ Piotr Parzyszek និង Ibrahim Cisse កីឡាករ Justin Devenny បានវាយបកមកវិញនៅនាទីទី77មិនយូរប៉ុន្មានបន្ទាប់ពីកីឡាករ Clinton Anvi ត្រូវបានបណ្ដេញចេញសម្រាប់ការប៉ះទង្គិចដ៏អាក្រក់លើកីឡាករ Will Hook ប៉ុន្តែ Palace មិនអាចរកឃើញគ្រាប់ជ័យជំនះដែលត្រូវការដើម្បីបញ្ចប់ក្នុងចំណត់ថ្នាក់កំពូលទាំង8នៅក្នុងតារាងលីក Glasner បានធ្វើការផ្លាស់ប្ដូរចំនួន11នាក់ដើម្បីទទួលស្គាល់ការវិភាគដែលឃើញក្រុម Eagle លេងពីប្រកួតក្នុងរយៈពេល48ម៉ោងជាមួយនឹងការប្រកួតបន្ទាប់ទៅនឹងក្រុម Leeds United នៅយប់ថ្ងៃសៅរ៍ Palace និងក្រុម Fiorentina ដែលស្ថិតនៅបាតតារាងនៃក្របខ័ណ្ឌ Serie A ប៉ុន្តែជាក្រុមជើងអាចរងពីរដងនៃពានរង្វាន់ Conference League គឺជាក្រុមដែលស្ថិតក្នុងចំណោមក្រុមចាប់ពីលេខរៀងទី9ដល់លេខរៀងទី24ដែលនឹងលេងជម្រុះនៅខែកុម្ភៈសម្រាប់កៅអីវគ្គ16ក្រុមចុងក្រោយ David Ornstein គម្រោងដ៏គួរភ្ញាក់ផ្អើលរបស់ City សម្រាប់ Maresca អ្នកចាត់ការ Chelsea ក្នុងឆ្នាំ2026គ្រូបង្វឹកក្រុម Chelsea លោក Enzo Maresca គឺជាបេក្ខភាពដ៏សំខាន់ម្នាក់ក្នុងចំណោមបេក្ខភាពដើម្បីជំនួសលោក Pep Guardiola គ្រូបង្វឹកក្រុម Manchester City នៅរដូវក្តៅក្រោយនេះបើយោងតាមអ្នកកាសែត David Ornstein ក្រុមកីឡដ្ឋាន Etihad ត្រូវបានគេជឿថាកំពុងរៀបចំផែនការបន្ទាន់ក្នុងករណីដែលគ្រូបង្វឹកសញ្ជាតិអេស្ប៉ាញរូបនេះសម្រាប់ចិត្តចាក់ចែងនៅចុងបញ្ចប់នៃរដូវកាលដោយ Maresca គឺជាអ្នកចាត់ការទូទៅម្នាក់ដែលកំពុងត្រូវបានពិចារណា Maresca ធ្លាប់ធ្វើការនៅ Manchester City ទាំងកម្រិតយុវជននិងកម្រិតឈុតធំរួមទាំងការជួយ Guardiola ក្នុងរដូវកាលឈ្នះពានរង្វាន់3ក្នុងរដូវកាល2022-2023គ្រូបង្វឹកសញ្ជាតិអ៊ីតាលីរូបនេះដែលបានចូលកាន់តំណែងនៅ Chelsea នៅរដូវក្តៅឆ្នាំ2024កំពុងស្ថិតនៅក្រោមកិច្ចសន្យានៅកីឡដ្ឋាន Old Trafford រហូតដល់ខែមិថុនាឆ្នាំ2029ដែលក្លឹបមានជម្រើសសម្រាប់រយៈពេល1ឆ្នាំទៀត Ornstein ដែលសរសេរនៅលើគណនី X បានបង្ហាញថា Manchester City កំពុងរៀបចំសម្រាប់ការចាក់ចែងដែលអាចកើតមានរបស់ Guardiola នៅចុងបញ្ចប់នៃរដូវកាលដោយ Maresca គឺជាអ្នកចាត់ការទូទៅម្នាក់ដែលកំពុងត្រូវបានសម្លឹងមើលជាអ្នកជំនួស Barcelona Lewandowski អាចចូលរួមជាមួយក្រុម MLS ខណៈដែលការពិភាក្សាវិជ្ជមានត្រូវបានធ្វើឡើងខណៈពេលដែលគាត់នៅតែជាខ្សែប្រយុទ្ធដ៏ល្អបំផុតម្នាក់នៅលើពិភពលោក Robert Lewandowski អាចនឹងឃើញកេរ្តិ៍ឈ្មោះរបស់គាត់ធ្លាក់ចុះបន្តិចឆាប់ៗនេះប្រសិនបើពាក្យចចាមអារ៉ាមអំពីការចាក់ចេញដោយឆាប់រហ័សពីក្លឹប Barcelona បង្ហាញថាជាការពិតរឿងដ៏អស្ចារ្យទាំងអស់ត្រូវតែបញ្ចប់នៅទីបំផុតហើយអ្នករកគ្រាប់បាល់បានច្រើនជាងគេរបស់ប្រទេសប៉ូឡូញនឹងផុតកិច្ចសន្យានៅកីឡដ្ឋាន Camp Nou នៅចុងបញ្ចប់នៃរដូវកាលនេះ Lewandowski រកបាន109គ្រាប់ក្នុង164ប្រកួតសម្រាប់បាសេឡូណាដោយឈ្នះពានរង្វាន់ក្របខ័ណ្ឌ La Liga ពីរដងចាប់តាំងពីចូលរួមនៅឆ្នាំ2022ក្នុងកិច្ចសន្យារយៈពេល4ឆ្នាំក៏បានសម្បញ្ចូលទី8គ្រាប់ក្នុងការបង្ហាញខ្លួន17លើកនៅរដូវកាលនេះដោយក្រុមរបស់គាត់បច្ចុប្បន្នមាន4ពិន្ទុនាំមុខគេនៅលើកំពូលតារាង La Liga បន្ពេលផ្លាស់ទៅប្រទេសអេស្ប៉ាញក៏គឺជាម៉ាស៊ីនរកគ្រាប់បាល់នៅប្រទេសអាល្លឺម៉ង់សម្រាប់ទាំងក្លឹប Borussia Dortmund និង Bayern Munich ដែលរកបាន312គ្រាប់យ៉ាងគួរភ្ញាក់ផ្អើលក្នុងការបង្ហាញខ្លួន384លើកនៅក្របខ័ណ្ឌ Bundesliga យោងតាម BBC បាយដឹងថាក្លឹប Chicago Fire បានធ្វើការវិភាសាជាវិជ្ជមានជាមួយ Lewandowski ដែលមានវ័យ37ឆ្នាំលើការផ្លាស់ប្ដូរដ៏មានសក្តានុពលទៅកាន់ក្របខ័ណ្ឌ Major League Soccer MLS នៅរដូវក្តៅក្រោយ Mac Allister ត្រៀមចុះកិច្ចសន្យាថ្មីខណៈ Liverpool បើកការចរចាក្លឹប Liverpool បានបើកការចរចាជាមួយអ្នកតំណាងរបស់កីឡាករ Alexis Mac Allister លើកិច្ចសន្យារយៈពេលវែងថ្មីដែលជាផ្នែកមួយនៃផែនការទូលំទូលាយរបស់ពួកគេដើម្បីចងខ្សែបម្រើសំខាន់ៗរបស់លោក Arne Slot Mac Allister បានចុះកិច្ចសន្យារយៈពេល5ឆ្នាំបន្ទាប់ពីគាត់ផ្លាស់ពីក្លឹប Brighton ទៅ Liverpool ក្នុងឆ្នាំ2023មានន័យថាគាត់នៅសល់រយៈពេល2ឆ្នាំកន្លះទៀតលើកិច្ចសន្យាបច្ចុប្បន្នរបស់គាត់ប៉ុន្តែដែលបានបង្កើតខ្លួនឯងជាកីឡាករសំខាន់សម្រាប់លោក Jurgen Klopp ដំបូងនិងឥឡូវនេះ Slot ក្លឹបកំពុងផ្លាស់ប្ដូរដើម្បីផ្ដល់រង្វាន់ដល់គាត់ជាមួយនឹងកិច្ចសន្យាបន្ថែមយោងតាម Lewis Steele របស់ Mail ការចរចាកំពុងដំណើរការលើកិច្ចសន្យាថ្មីសម្រាប់អ្នកឈ្នះពានរង្វាន់ World Cup ទោះបីជាគាត់ប្រណិថាទាំងនេះជាដំណាក់កាលបឋមនៅដំណាក់កាលនេះក៏ដោយរឿងនេះកើតឡើងជាមួយ Liverpool ក៏កំពុងសម្លឹងមើលការយល់ព្រមលើលក្ខខណ្ឌថ្មីជាមួយកីឡាករ Dominic Szoboszlai និង Ryan Gravenberch ខណៈដែលកីឡាករ Curtis Jones ស្ទើរតែប្រកាសជានឹងស្ថិតក្នុងការត្រៀមសម្រាប់កិច្ចព្រមព្រៀងថ្មីផងដែរ។ បើតានាយកក្លឹបអាសនលមានទំនុកចិត្តថានឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយមុនទីផ្សាររដូវកីឡាករមកដល់ក្លឹបអាសនលមានទំនុកចិត្តថាកីឡាករ Jurrien Timber នឹងចុះហត្ថលេខាលើកិច្ចសន្យាថ្មីមួយបន្ទាប់ពីការចរចាវិជ្ជមានដែលដឹកនាំដោយលោក Andrea Berta ក្រុមកំភ្លើងធំបានផ្ដល់កិច្ចព្រមព្រៀងថ្មីដល់កីឡាករសំខាន់ៗមួយចំនួនក្នុងរយៈពេល6ខែកន្លងមកនេះខណៈដែលពួកគេកំពុងសម្លឹងមើលការពង្រឹងក្រុមរបស់ពួកគេនាពេលអនាគតខ្សែការពារកណ្ដាលពីរនាក់គឺកីឡាករ Gabriel Magalhaes និង William Saliba បានបន្តការស្នាក់នៅរបស់ពួកគេរួមទាំងកីឡាករដែលទើបនឹងចេញមកពីសាលាថ្នាល Ethan Nwaneri និង Myles Lewis-Skelly Timber អាយុ24ឆ្នាំគឺជាខ្សែការពារស្ដាំជម្រើសដំបូងរបស់ Arsenal ហើយក៏បានបំពេញតួនាទីនៅកណ្ដាលនៅខ្សែការពារដែលរងរបួសរបស់ពួកគេក្នុងរយៈពេលប្រមាណសប្តាហ៍ថ្មីថ្មីនេះផងដែរភាពជឿជាក់របស់កីឡាករហូឡង់រូបនេះនៅខ្សែការពារនិងការរួមចំណែកជាញឹកញាប់នៅក្នុងការវាយសម្រុកបានធ្វើឲ្យគាត់ក្លាយជាកម្លាំងចលករដ៏សំខាន់មួយនៅក្នុងប្រព័ន្ធរបស់លោក Mikel Arteta ទោះបីជាកិច្ចព្រមព្រៀងបច្ចុប្បន្នរបស់ Timber មិនផុតកំណត់រហូតដល់ឆ្នាំ2028ក៏ដោយក៏នឹងត្រូវបានផ្ដល់ជូនកិច្ចសន្យាថ្មីយោងតាមកាសែត The Sun នាយកកីឡារបស់ក្រុមកំភ្លើងធំ Berta កំពុងដឹកនាំការចរចាដែលបានចាប់ផ្ដើមនៅដើមរដូវកាលនេះដៃគូប្រចាំរបស់ Timber នៅផ្នែកខាងស្ដាំកីឡាករ Bukayo Saka ក៏កំពុងចរចាកិច្ចសន្យាជាមួយ Arsenal ដែរដោយនៅសល់តែរយៈពេល18ខែទៀតប៉ុណ្ណោះលើកិច្ចសន្យារបស់គាត់ Manchester United ចាប់ផ្ដើមពិភាក្សាដើម្បីចុះហត្ថលេខាលើ El Mala តម្លៃ35លានផោនមុន Tottenham យោងតាមរបាយការណ៍នៅក្នុងប្រទេសអាល្លឺម៉ង់ក្រុម Manchester United និង Tottenham Hotspur សុទ្ធតែបានធ្វើវិធីសាស្ត្រមួយដើម្បីចុះហត្ថលេខាលើខ្សែបម្រើស្លាប់ Sead El Mala របស់ក្រុម SC Cologne កីឡាករវ័យ19ឆ្នាំរូបនេះត្រូវបានគេចាត់ទុកថាជាកីឡាករវ័យក្មេងដ៏ឆ្នើមម្នាក់នៅក្នុងបាល់ទាត់អាល្លឺម៉ង់ហើយបានចាប់ផ្ដើមរដូវកាលក្រប Bundesliga ដំបូងរបស់គាត់បានយ៉ាងល្អដោយសបញ្ចូលទីបាន6គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមសបញ្ចូលទីបាន2គ្រាប់ក្នុងការបង្ហាញខ្លួន14លើកនៅ Bundesliga កាលពីខែមុនអែលម៉ាឡាបានទទួលរង្វាន់សម្រាប់ទម្រង់លេខរបស់គាត់ខណៈដែលលោក Julian Nagelsmann បានហៅគាត់ឲ្យចូលក្រុមជម្រើសជាតិអាល្លឺម៉ង់ជាលើកដំបូងខណៈពេលដែលនៅរដូវក្តៅអែលម៉ាឡាគឺជាតួអង្គសំខាន់សម្រាប់ប្រទេសអាល្លឺម៉ង់នៅក្នុងព្រឹត្តិការណ៍ UEFA European Under 19 Championship ហើយបានបញ្ចប់ដោយត្រូវបានជ្រើសរើសក្នុងក្រុមនៃពានរង្វាន់ខាងលើយោងតាម Sport Bild United និង Tottenham ឥឡូវនេះបានតាក់ទង Cologne តាមរយៈអ្នកតំណាងដើម្បីចុះឈ្មោះចំណាប់អារម្មណ៍របស់ពួកគេលើអែលម៉ាឡាមុនពេលទីផ្សាររដូវកីឡាកររដូវក្តៅក្រោយរបាយការណ៍អះអាងថា United និង Spurs បានបង្ហាញថាពួកគេនឹងមានឆន្ទៈក្នុងការបង់ថ្លៃសេវាផ្ទេរចន្លោះ30លានអឺរ៉ូទៅ40លានអឺរ៉ូចក្រភពអង់គ្លេសផ្ដល់ឱកាសចុងក្រោយដល់អាប្រាម៉ូវិចលើប្រាក់ចំណូលពីការលក់ Chelsea រដ្ឋាភិបាលចក្រភពអង់គ្លេសនិយាយថាខ្លួនកំពុងផ្ដល់ឱកាសចុងក្រោយដល់មហាសេដ្ឋីរុស្ស៊ីលោក Roman Abramovich ដើម្បីបរិច្ចាគប្រាក់ចំនួន2.5ពាន់លានដុល្លារអូស្ត្រាលីឬ5.1ពាន់លានដុល្លារអូស្ត្រាលីដែលគាត់បានសន្យាថានឹងផ្ដល់ឲ្យជនរងគ្រោះនៃសង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែនពីការលក់ក្លឹប Chelsea ក្នុងក្របខ័ណ្ឌ Premier League របស់អង់គ្លេសអាប្រាម៉ូវិចត្រូវបានបង្ខំឲ្យលក់ក្លឹប Premier League បន្ទាប់ពីត្រូវបានដាក់ទណ្ឌកម្មដោយចក្រភពអង់គ្លេសចំពោះទំនាក់ទំនងរបស់គាត់ជាមួយប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបន្ទាប់ពីការឈ្លានពានអ៊ុយក្រែនទ្រង់ទ្រាយធំរបស់ទីក្រុងមូស្គូមុនពេលការលក់នៅឆ្នាំ2022អាប្រាម៉ូវិចបាននិយាយថាគាត់នឹងបង្កើតអង្គការសម្រុះធម៌សម្រាប់ជនរងគ្រោះនៃសង្គ្រាមប៉ុន្តែមិនបានធ្វើតាមនោះទេនាយករដ្ឋមន្ត្រី Keir Starmer បាននិយាយថាពេលវេលាកំពុងដើរលើ Roman Abramovich ដើម្បីគោរពការបដិញ្ញាចិត្តដែលគាត់បានធ្វើនៅពេលដែលក្លឹប Chelsea SC ត្រូវបានលក់រដ្ឋាភិបាលនេះត្រូវបានត្រៀមខ្លួនរួចជាស្រេចដើម្បីអនុវត្តវាតាមរយៈតុលាការដើម្បីឲ្យប្រាក់គ្រប់កាក់ទៅដល់អ្នកដែលត្រូវបានហាច់ហួរដោយសង្គ្រាមខុសច្បាប់របស់ពូទីន Manchester United អាចលក់ម៉ៃនូក្រោមលក្ខខណ្ឌមួយនៅរដូវរងានេះក្លឹប Manchester United នឹងពិចារណាលក់កីឡាករ Kobbie Mainoo លុះត្រាតែពួកគេទទួលបានការផ្ដល់ជូនពិសេសមួយអនាគតរបស់កីឡាករវ័យ20ឆ្នាំនៅកីឡដ្ឋាន Old Trafford បានក្លាយជាចំណុចពិភាក្សាដ៏ធំមួយក្នុងរយៈពេលប៉ុន្មានសប្តាហ៍ថ្មីថ្មីនេះបងប្រុសរបស់គាត់បានបង្កឲ្យមានការភ្ញាក់ផ្អើលនៅយប់ថ្ងៃច័ន្ទដោយពាក់អាវយឺតដែលមានសរសេរពាក្យថា Free Kobbie Mainoo កំឡុងពេលការប្រកួតទៅនឹងក្រុម Bournemouth កីឡាករវ័យក្មេងរូបនេះកំពុងតស៊ូដើម្បីឱកាសក្រ ក្រោមការដឹកនាំរបស់អាម៉ូរីមដែលមិនធ្លាប់បានលេងឲ្យគាត់ក្នុងក្របខ័ណ្ឌ Premier League រដូវកាលនេះម៉ៃនូអាចនឹងជំរុញឲ្យចាក់ចែងពី United នៅរដូវរងានេះខណៈដែលគាត់នឹងចង់បានសម្រាប់សកម្មភាពក្រុមដំបូងបន្ថែមទៀតដើម្បីធានាកន្លែងមួយនៅក្នុងក្រុមជម្រើសជាតិអង់គ្លេសសម្រាប់ព្រឹត្តិការណ៍ World Cup ឆ្នាំ2026យោងតាម Sky Sport ក្រុមបិសាចក្រហមមិនចង់លក់ខ្សែបម្រើដ៏មានទេពកោសល្យរូបនេះទេហើយក៏មិនចាប់អារម្មណ៍ក្នុងការបញ្ជូនគាត់ឲ្យខ្ចីជាងដែរទោះជាយ៉ាងណាក៏ដោយពួកគេអាចបើកចំហសម្រាប់ការលក់ប្រសិនបើក្លឹបណាមួយធ្វើការផ្ដល់ជូនពិសេសមួយសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា។